ចាសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាអូយថ្ងៃនេះពិតជាសប្បាយចិត្តមែនតែនចាគឺទីតិចខ្ញុំនឹងចេញទៅខាងក្រៅហើយពុកម៉ែបងប្អូនពិតជាចង់ឃើញថាតើនៅខាងក្រៅនឹងមានអ្វីប្លែកតោះទៅទាំងអស់គ្នាគឺខ្ញុំនឹងបង្ហាញចានៅខាងក្រៅកំពុងតែធ្លាក់ប្រយច្រើនណាស់បងប្អូនហើយសុខជាក់មែនតែនបងប្អូនមើលខ្ញុំពាក់អាវនេះហើយខ្ញុំនឹងមានកសាញ់បង់កចាយើងនឹងឃើញថាព្រលពិតជាស្រស់ស្អាតមែនតែនមែនទេពុកម៉ែបងប្អូននៅតាមដងផ្លូវប្រហែលជាស្អាតហើយគឺពុះពេញទៅដោយនៅលើដើមឈើចានៅលើដងផ្លូវគឺសទាំងអស់ចាពុកម៉ែបងប្អូនពិតជាចង់ឃើញថាតើព្រលច្រើនប្រពន្ធណាចាហើយវាក៏ជាលើកទី1របស់ខ្ញុំដែរពុកម៉ែបងប្អូនចាមិនមែនជាលើកទី2និងលើកទី3ទេគឺជាលើកទី1របស់ខ្ញុំនៅក្នុងប្រទេសអាឡឺម៉ង់បងប្អូនចាគឺវាពិតជាអស្ចារ្យមែនតើដែលខ្ញុំធ្លាប់តែឃើញនៅក្នុងទូរទស្សន៍នៅក្នុង YouTube ចានៅក្នុងចា Facebook ចាប៉ុន្តែនៅពេលនេះខ្ញុំនឹងឃើញផ្ទាល់នៅភ្នែករបស់នាងខ្ញុំហើយពិតជាត្រជាក់ខ្លាំងណាស់បងប្អូនពុកម៉ែបងប្អូនមួយចំនួនដែលយើងធ្លាប់តែគេនៅក្នុងម៉ាស៊ីនត្រជាក់16ចាលេខ16គឺត្រជាក់មែនតើប៉ុន្តែនៅក្នុងប្រទេសអាឡឺម៉ង់នៅរដូវនេះគឺជារដូវធ្លាក់ទឹកកកឬក៏យើងនិយាយថាធ្លាក់ប្រើចាគឺដក12អង្សាសេនៅខាងក្រៅផ្ទះចាពុកម៉ែបងប្អូនហើយខ្ញុំនឹងជីកឡានទៅចាជីកឡានទៅទេជាមួយគេគឺមិនអ្នកបើទេគឺខ្ញុំជាអ្នកដែលជីកចាហើយខ្ញុំនឹងឃើញដោយជាក់ស្ដែងនៅភ្នែករបស់នាងខ្ញុំថាតើពិតជាស្រស់ស្អាតយ៉ាងណាពិតជារំភើបណាស់ពុកម៉ែបងប្អូនចាពិតជារំភើបមែនទេអូយខ្ញុំមិននឹកស្មានថាខ្ញុំមកដល់ប្រទេសអាឡឺម៉ង់ហើយជារដូវធ្លាក់ប្រិលរដូវត្រជាក់បំផុតដែលខ្ញុំបានជួបប្រទេសហើយវាពិតជាអស្ចារ្យមែនទែនហើយស្រស់ស្អាតមែនទែនពុកម៉ែបងប្អូនពុកម៉ែបងប្អូននឹងទន្ទឹងរង់ចាំមើលថាតើពិតជាស្រស់ស្អាតរបៀបណាចាប្រពន្ធណាទៅចាពីព្រោះជុំវិញទាំងអស់ពុកម៉ែបងប្អូនគឺខ្ញុំឃើញតែប្រិលធ្លាក់ហើយសោកតែម្ដងចាមានថាbe beautiful in why ចាគឺស្អាតនៅក្នុងភាពពណ៌សដឹងនិយាយថាមិនទេគឺពណ៌សអូខេតោះទៅទាំងអស់គ្នាជាមួយនឹងខ្ញុំហើយសូមជួយ like និង subscribe my YouTube របស់ខ្ញុំសូមចុច subscribe ដើម្បីនឹងឃើញវីដេអូថ្មីៗផងដែរចាសូមចាអរគុណច្រើនចា bye bye អូខេអ្នកបងប្អូនចាឥឡូវនេះចាប្រធានគឺឥឡូវគឺម៉ោង5ល្ងាចចានៅប្រទេសអាឡឺម៉ង់បងប្អូនចាហើយនៅតាមដងផ្លូវខាងនៅលើផ្ទះរបស់ផ្ទះនៅស្ដាំឈើគឺពោពេញទៅដោយព្រឹលទាំងអស់ណាបងប្អូនចាចាប្រហែលជាបងប្អូនដែលអត់ធ្លាប់បានឃើញព្រឹលចាប៉ាទីចង់លេងព្រឹលខ្លាំងមែនតើបងប្អូនចាហើយវាប៉ាទីប្រជាខ្លាំងណាបងប្អូនចាប្រជាមែនតើមកចាអ្នកចាបងប្អូនឃើញថាគឺព្រៃព្រៃធ្លាក់ទៅលើឥឡូវកំពុងតែឡើងទៅលើចាភ្នំនេះចាបងប្អូនឃើញចុះផ្លែថាដើមឈើគឺអត់មានសត្វទេ
cooking them seeds like a pound of bacon. Burning them, you're not quick and nimble. I go crazy when I hear a cymbal and a hi-hat with a souped up tempo. I'm on a roll, it's time to go solo. Rolling, hit my 5.0 with the ragtop down so my hair can blow. The girlie's on standby waiting just to say hi. Did you stop? No, I just drove by, kept on pursuing to the next stop. I bust a left and I'm heading to the next stop. The block was dead, yo, so I continue to A1A, Beachfront Avenue. Girls were hot, women less than bikinis. Rockman lovers, driving Lamborghinis. Jealous, cause I'm out getting mine. Shade with a gauge and vanilla with a nine. Ready for the jumps on the wall. The jumps acting ill cause it's full of eight ball. Gunshots ranged out like a bell. I grabbed my nine, all I heard was shells falling on the concrete real fast. Jumped in my car, slammed on the gas. Bumper to bumper, the avenue's packed. I'm trying to get away before the jack does jack. Police on the scene, you know what I mean? They passed me up, confronted all the dope fiends. If there was a problem, yo, I'll solve it. Check out the hook while my DJ revolves it. Ice. Enough to shake and kick holes in the ground. My style's like a chemical spill. These are rhymes you can.